ចំណេញទៀតហើយបងប្អូនមិនខ្ញុំអ្នកចំណេញណាបងប្អូនដែលមើលវីដេអូនេះគឺចំណេញព្រោះថាវិធីនេះគឺពិសេសខ្លាំងមែនតើជួយស្បែកមុខយើងតឹងភ្លាមប្រើទៅលើកទី1ហើយម៉ាស់នេះគឺធម្មជាតិ 100% ប៉ុន្តែប្រើម្ដងគឺឃើញផលបងប្អូនមើលវីដេអូយូរីគឺអត់ខាតទេឥឡូវកំពុងតែបញ្ចូលសលេងជូតបងប្អូនហ្នឹងណាមុខកំពុងតែតឹងផ្អឹសហ្មងបងប្អូនពួកអីពេលនេះគឺខ្ញុំលាងមុខចេញហើយសម្រាប់វីដេអូពេញពេលកាត់តហើយខ្ញុំនឹងផុសជូនបងប្អូនទាំងអស់គ្នាមើលទាំងអស់គ្នាហើយយកទៅរៀនធ្វើដើម្បីទទួលបានស្បែកស្អាតទាំងអស់គ្នាមើលទៅសាមញ្ញណាតែលទ្ធផលគឺឲ្យអ៊ូយខ្លាំងមែនតើសំខាន់សបាយលេងទៀតបងប្អូនលក្ខណៈថាតុនហើយតែបងប្អូននេះជាលទ្ធផលដែលខ្ញុំលាងមុខចេញហើយឡើងចាស់មិនត្រឹមតែចាំងទេណាសជាងមុនហើយឡើងតឹងផ្អឹសហ្មង